មៀបសួរបាទមៀបសួរអរលោកអ្នកនាងកញ្ញាមីមីនិយាយតាអ្នកស្ដាប់កម្មវិធីកពិតមេតិកម្មជាទីគោរពនេះជាការផ្សាយចេញពី Cool FM 100.7 នេតិកពិតមេតិកម្មបាទថ្ងៃណែម្សិលមិញនិយាយរឿងប្រវត្តិសាស្ត្រដ៏សំខាន់នៅតំបន់មជ្ឈមបូព៌ាដែលតាក់ទងទៅនឹងនគរអារ៉ាប់ក្រោយពេលបានរួចខ្លួនចេញអំពីកណ្ដាប់នឹមអាណានិគមរបស់មែនអាណានិគមនឹមគ្រប់គ្រងរបស់អតម៉ាន់អ៊ីមផាយហើយនឹងដល់វាចាប់អវៈទី4ទៅខ្ញុំវាផ្លេចជម្រាបប្រពន្ធនិយាយនឹងវាអាចមិនច្បាស់លាស់ឲ្យសុំជម្រាបឲ្យដឹងថាអានឹងគឺវាចប់វាទៅចប់វាតទៅទៀតវាមានតទៅទៀតនៅថ្ងៃអង្គារក្រោយសូមបងប្អូនដែលចូលចិត្តតាមស្ដាប់រឿងប្រវត្តិសាស្ត្របរទេសនឹងតាមទៅនៅថ្ងៃអង្គារទៀតបាទថ្ងៃនេះចង់ត្រឡប់មកវិញចង់និយាយអំពីរឿងជំនឿនៅស្រុកយើងម្ដងបាទខ្ញុំមានចេតនាចង់និយាយអំពីរឿងជំនឿជាពិសេសរឿងប្រកោប្រកែវនឹងច្រើនដងហើយប៉ុន្តែចិត្តថយទៅវិញពីពោះខ្លាចមានប្រតិកម្មមិនល្អក៏ប៉ុន្តែក្នុងនាមខ្ញុំជាអ្នកស្រាវជ្រាវខាងប្រវត្តិសាស្ត្រនិងសាសនាសង្គមសាស្ត្រដែលខ្ញុំជឿថាការស្រាវជ្រាវនិងចេតនាស្រាវជ្រាវរបស់ខ្ញុំនឹងដើម្បីផលប្រយោជន៍ដល់សង្គមយើងគឺចេតនាពិតប្រាកដអញ្ចឹងហេតុដូច្នេះហើយចេតនាពិតប្រាកដនៃការស្រាវជ្រាវឬក៏ថាអ្នកដែលស្រាវជ្រាវឬក៏ថាអ្នកដែលជាគ្រូខាងសាសនាខាងអ្វីផ្សេងផ្សេងនឹងឯងមិនត្រូវស្វែងរកសេចក្តីស្រឡាញ់ពីសង្គមទេបាទដូចជាសេចក្តីស្រឡាញ់ខ្ញុំក៏ត្រូវការខ្ញុំក៏ចង់បានណាអានឹងគឺគេហៅថាវេទនារម្មណ៍ temptation ដែលមនុស្សយើងចង់បានតែតែស្រីឃ្លានអានឹងពីព្រោះបានកាលណាយើងតែតែរំភើបកាលណាហុយអានឹងវាខុសនៅត្រង់ថាកាលណាអ្នកដែលនិយាយអំពីសាសនាឬអំពីការប្រៀនប្រដៅមិនមែនដើម្បីសេចក្តីស្រឡាញ់ពីមនុស្សទូទៅទេគឺដើម្បីសេចក្តីចម្រើនដើម្បីសេចក្តីត្រឹមត្រូវរបស់សង្គមទើបត្រូវអានឹងគេមានបង្រៀននៅក្នុងសាលាគេហៅថាសាលាទស្សនវិជ្ជាសាលាអេមែនមែនមែនមានបង្រៀនមិនសូវតែមានសរសេរក៏ប៉ុន្តែមនុស្សជាច្រើនមានបានចាប់នៅត្រង់នឹងគឺថាគេត្រូវបញ្ជូនគេត្រូវឲ្យទៅគេត្រូវឲ្យអ្នកដែលកាន់ការងារខាងសាសនាខាងអីទាំងអស់នឹងឯងឬក៏អ្នកដែលធ្វើវិភាគទស្សនៈអស់នឹងឯងនឹងគឺឲ្យធ្វើឲ្យត្រឹមត្រូវទៅតាមការដែលខ្លួនឃើញបើកាលណាចង់បានសេចក្តីស្រឡាញ់អំពីអ្នកស្ដាប់មនុស្សនឹងធ្វើឲ្យមនុស្សនឹងសម្រាប់សម្រួលការពិតជាច្រើនមិនខានបើកាលណាមនុស្សនឹងឯងបើកាលអ្នកនិយាយរត់យោបើសិនជាចង់បានតែសេចក្តីស្រឡាញ់ពីអ្នកស្ដាប់អានឹងអាចនិយាយបំរើអ្នកស្ដាប់ឲ្យបានស្រួលទៅជាអានឹងគឺថាគឺអត់ល្អទេបាទហេតុដូច្នេះហើយខ្ញុំសូមចាំជូនជម្រាបពីរឿងនឹងមុនឲ្យហើយជាពិសេសរឿងដែលខ្ញុំកំពុងតែចង់និយាយរឿងប្រកោប្រកែវបាទរឿងប្រកោប្រកែវមាននៅក្នុងរឿងនិទានរបស់ខ្មែរយើងកាលខ្ញុំណែនៅកាលខ្ញុំនៅក្មេងខ្ញុំណែក
ក្រោយពេលដែលចេះអានចេះអីបន្តិចតួចហើយស្រុកពីដើមស្រុកយើងពីដើមអត់មានអ្នកអត់គូសានីមួយនីមួយអត់សូវមានអ្នកចេះអានទេមិនចឹងតែជាពិសេសគូសាខាងតំបន់ដែលខ្ញុំដឹងខ្ញុំស្គាល់នោះណាគឺថាមិនសូវមានហេតុដូច្នេះហើយសភៅក៏កម្រមានដែរខ្ញុំចាំកាលហ្នឹងសភៅរឿងប្រកោបកៅហ្នឹងណាតូចល្មមទេអសរនឹងល្មមមើលបានយប់ឡើងខ្ញុំត្រូវដុតជាគៀងពេញកាតណែគៀងពេញកាតបងប្អូនអត់ឆ្លោតស្គាល់ទេអ្នកតាមស្គាល់ទេតាមតាមមិនស្គាល់អាចគៀងពេញកាតនៅសុកសែពីដើមនឹងហុយចូលចំោះណែបាទរោវធោនឹងឯងប៉ិនមានតែប៉ុណ្្នឹងឯងហើយខំប្រឹងអានអានឹងឯងជាកំណាផងអានសូត្រណែសូត្ររឿងប្រកបកៅនឹងទៅណែម្ដាយមីងខ្ញុំណែម្ដាយមីងខ្ញុំបងសៃកូនគាត់ខ្លះឯងនឹងគេអង្គុយស្ដាប់ទៅគេស្រក់ទឹកភ្នែកអ្នកខ្លះយំដើតដកស្រណោះនៅរឿងកំសត់របស់ព្រះគោបកែអានឹងបានធ្វើឲ្យមនុស្សកំសត់ចាប់ចិត្តអញ្ចឹងហើយណាពីព្រោះសុកពេលដើមវាអត់សូវមានរឿងអីបានមើលណាបងប្អូនមានវីដេអូមានកុនមានអីណាមិនងាយបានមើលទេក៏គាត់នៅលខោននឹងយូរយូរទៅមកបានទៅទិញសវតមើលលខោនម្ដងនៅផ្សារនោះមិនងាយបានមើលទេហ่ะអានឹងខ្ញុំចង់ជម្រាបអញ្ចឹងប៉ុន្តែមុននឹងទៅនឹងត្រឡប់មកនេះវិញតិចសិនថារឿងប្រកោប្រកែវដែលនៅក្នុងសង្គមរបស់យើងតែងតែនិយាយថាប្រកោប្រកែវពូកែណាហើយប្រកែវជាទីគោរពមានឥទ្ធិពលស័ក្តិសិទ្ធិខ្លាំងណាស់គឺថានៅប្រទេសណាហើយនឹងធ្វើឲ្យប្រទេសនោះបានចម្រើនអ្វីសពបែបយ៉ាងហើយណែធ្វើឲ្យប្រទេសនោះបានចម្រើនសពបែបយ៉ាងចម្រើនឲ្យសុខសានណែសន្តិភាពសពបែបយ៉ាងឲ្យប្រកោនោះមានរិទ្ធខ្លាំងណាស់ក្នុងការសំដែងសិលអ្វីអភិនិហាផ្សេងផ្សេងអីណាអញ្ចឹងក៏ប៉ុន្តែខ្មែរយើងបានបាត់បង់ព្រះគោប្រកែវទៅដោយសារតែសៀមមកដណ្ដើមយកទៅដណ្ដើមយកបាត់ទៅណាមិនចឹងតែចឹងហេតុដូច្នេះហើយខ្ញុំនិយាយថាខ្មែរយើងបើកុំតែបាត់ព្រះគោប្រកែវទៅកុំអីនឹងគឺយើងរុងរឿងសម្បើមណារុងរឿងថ្លៃថ្នូរសន្តិភាពសម្បើមណាហើយមានរិទ្ធមានរិទ្ធផ្សេងផ្សេងជាច្រើនទៀតដោយសារតែក្នុងដោយសារតែក្នុងពោះប្រកោនឹងគឺដាក់សត្វតែគម្ពីរណែក្បួនច្បាប់ផ្សេងផ្សេងដែលត្រូវបំរើប្រទេសឲ្យរីកចម្រើនអីសោះបែបយ៉ាងនោះក៏នៅក្នុងពោះប្រកោទៅទៀតហើយត្រូវបានគេយកទៅទាំងពីរហ្នឹងដល់អញ្ចឹងទៅហេតុដូច្នេះហើយបានជាស្រុកខ្មែរឥឡូវនេះបានជាស្រុកខ្មែរយើងឥឡូវនេះអនថយនឹងចង់និយាយអំពីកាលនោះឯណាមិននិយាយពីឥឡូវកាលនោះកាលដែលរឿងព្រេងនិទាននៅនិយាយហ្នឹងហុចកាលចំណន់នៅក្មេងៗហ្នឹងស្រុកខ្មែរយើងក៏វាអនថយទៅហើយដែរដល់អញ្ចឹងទៅណែដល់អញ្ចឹងទៅវាក្នុងប្រមាណ2-3សតវត្សចុងក្រោយស្រុកខ្មែរយើងអនថយជាច្រើនហេតុដូច្នេះហើយបានធ្វើឲ្យមនុស្សនឹងមានចំនួនអញ្ចឹងថាណែការដែលស្រុកយើងអនថយចុះនឹងគឺដោយសារតែត្រូវបានគេដណ្ដើមព្រះគោប្រកែវនឹងបាត់ទៅបានជាយើងអនថយនោះត្រឡប់មកវិញមួយទៀតណែអានឹងទុកមួយកលៈចឹងសិនហើយបានជាខ្ញុំជម្រាបមួយកលៈទៀតអំពីរឿងដែលខ្ញុំជួបមិត្តភក្តិរបស់ខ្ញុំនឹងគាត់ទៅលេងថៃមកតែបងខ្ញុំក៏ទៅលេងថៃតើអ្នកគេទៅលេងថៃគេទៅណែថ្វាយគុំគេតែងតែចូលទៅមើលព្រះកែវនៅក្នុងវត្តព្រះកែវនោះបាទព្រះមើលព្រះកែវនោះក្នុងវត្តព្រះកែវហើយគេនិយាយថាណោះឃើញទេណែថៃបានព្រះកែវយកពីសុកយើងទៅនឹងបានថៃនឹងឥឡូវនេះគេចម្រើនជើងយើងមែនគេរីកចម្រើនច្រើនជើងយើងមែនព្រោះតែអញ្ចឹងហើយបានជាគេរីកចម្រើននោះណាវាមានវាមានគំនិតនិយាយអញ្ចឹងបានជាខ្ញុំចង់ជម្រាបជូនអានេះនឹងគឺថាការនឹងឯងគឺជាជំនឿដែលមិនត្រឹមត្រូវ
hơi chỉ chấm nữa để phơ ở dương nâng on thai rất để on thai thèm cho tiết bờ ca ná dương chưa thành chậm bạn chấm nữa để thả dương on thai đòi xa tệ dương on thai đòi xa tệ kê đàn đam dọc bạc cô bạc kèo bạc tàu nước bạn chỉ dương on thai nâng ca ná chấm nữa chân nâng việc bằng plan vì ở chấm ra bảo bột vì ở chấm ra nó trăng thả bờ cá nàn chẳng thế dương ớt ban cờ lê mơ tàu nè ca cờ lê mơ tàu ca prát địa bát bảo dương ni ôm dễ ni dễ khăn ông chấm nứa tù tàu chấm nứa tù tàu rồi bát địa vật bảo dương ni vì bộ khăn ông Phật sát na bờ cá na dương nè bờ cá na dương bằng tô no head cap same thing ban chỉ bàn đá ở dương mình chấm rán một âm pi kê ban chỉ dương nâng về khát băng một âm pi kê ban chỉ dương nâng về on thai một âm pi kê ban chỉ dương nâng mình nói tầng ở nước cứ sách là khó tâu nâng bài bắt này bà Phật tử sát ná đề thà khluôn tì bằng khluôn bạn nhóm xong thưa vị phía rừng nè rừng bà cô bà cao nâng đề nè bàn đà lòi mà nữ dô khơi hình thàn chân nâng đề xong hào thạc khát nâng dưỡng cờ lê mơ tàu chè nâng cờ lê mơ thạc bà cô bà cao thà à lâu nâng thà dưỡng thà nâu thai chân á nà thà thà chân á nà thà ô nâu thai chân bàn ôi thai nâng châm ra nà ấy nà chân á nà có bàn thà nè à nâng mối cô về trâu đá tè mình trâu tè bảo vốn trâu đá tè mình trâu nâng nâu trang thả xong chỉ riêng thả ca bất nâu khu nông plâu chùm nứa cứ thả bà sân bà dương bà nâu khu nông plâu chùm nứa ông chăm cho bà nâu nông plâu chùm nứa nâng cứ thả dây âm bì rương nè và thổ chỉ tì sạc cả rạc nâu khu nông nè cả bát địa bát đồ bò nè buộc nhom nâng ấy miền miền cái hào thả vật thổ chỉ tì sa cà rạ nâng cứ yon đè sa xe tục đòi bà ông nâng ấy nè bà ông ta xe tục nâng nâng hay hay dương nâng ấy số thọ tâu nâng yon nâng mà số thọ tâu nâng yon nâng nè tâu tâu nâng yon nâng có vấn tâu nâng yon nâng hay nè bà ông nị dây thả nè số thọ cầm ơi xoay như rock cầm ơi xoay như rock cầm ơi xoay như rock thọ nâng nâu cầu khuôn rồi bỏ nè bà sân bà nè xoay như rock thọ nâng nâu cầu khuôn rồi bỏ nè nè số thọ nâng cứ khó nâng cứ khó hài nè nè bà ông sẽ xe doan nâng bà ông cha yon nâng dân thả chế nè bịa sạc việc mẹ dân hạ ta cha yon nâng bà ông cha yon nâng đâm bay ở dưỡng pratibat ôi cờ rúp tàu lơ yon nâng chia vật thổ xạ sật chia vật thổ chế tì xạ cà rạ vật thổ xạ sật chế tì xạ cà rạ thả ôi chưa tàu lơ yon nâng ôi ớ bị chật rồi bà nè sô thò à cùng ni hai ôi chưa tàu lơ nè tàu lơ doan nâng để tàu lơ doan nâng nó không nói sự bạc không kiểu chăm mình như vậy nè ôi chạm tới vì phố nè chăm như vậy nè đâm bay ôi dương ôi nực hàng với cùng ôi chạy lâm thà khi nhóm sắp xài phía nâng bạc bà ông cha doan nâng ôi dương cơ rúp doan nâng ôi sở lãnh cơ rúp doan nâng ôi ốc bị chết rồi bà nè hơi không bằng số thọ có vấn đề bà ông thà tiết thà bà sân ở đợt ôi xoay nhờ rốt thò ni nâu kráu khuôn nè bà sân bà nè xoay nhờ rốt thò ni nâu kráu khuôn nè nè nô nè nè bà tiết bắt khó hài việc thưa ôi bị bác bà bồn việc thưa ơi bị bạ dồn na khiom việc khăm prăng dồn à nâng nè hay nè chơi đã khăm prăng trầm rong chạm thả ngày nào mùi cùng thời dồn chẳng tàu đó là còi móc từ dồn nước còi pe để prát để bắt ơi bàn chờ còi pe để prát để bắt bàn chờ anh tàu hơi nước còi bàn nhẹ rồi lắc tàu nương thò nương cứ thả bỏ ăn miên bẩn tù nước cứ trầm tàu na hỏi cho bẩn chân để dương tàu ca doan nương đầm bầy say
บาดยวนนึงมันแม่นกาเปียยิงแต่ก็ปั้นแต่บ่ยิงกาเปียยวนนึงโดยอ้อปีจัดปีกำหนดแม่นแต่ยวนนึงกาเปียยิงเนี่ยวิเชตเอาไว้เยอะจังเลยท่าเนี่ยย้อนเนี่ยดอกสะสิทธิ์เนี่ยพระองค์ตัดเสตุกอ้อยดำใบจิตติสการะดำใบจิตติสการะนึงมนุษย์ยังการปฏิบัติบ่มนุษย์ยังเจริญนึงเวทเราเมียนเอาไว้มวยเดรปฏิบัติเต่าเวทเราเมียนเอาไว้มวยเดรกรุบเต่ามันจังไงบ่ยังกรุบเต่าบ่ยังกรุบเต่าอัดเต่าเลือดไว้ต่างอัดแล้วมนุษย์ยังวิอารามระบายยืงเวทเจ้ากายคอยกายคอยอ่ะเราจังบานเต้าเมียนอาไว้มวยจีดำนางโอ้ยอาไว้ได้จีดำนางนั่งประอังจ่าเต้าเลิศกระดาหนังโอ้ยกระดาหนังประสันบะจมเนื้อระบายยืงขมิ้นเตะกระดาหนังขมิ้นบานประโยชน์อาไว้แต่กระดาหนังคลายเต้าเจียกระดาทอมมาดาเตะแต่ประสันบะจมเนื้อยังเมียนประสันบะจมเนื้อยังเมียนอ่อยมอมตัมยังหนึ่งเมียนจมเนื้อเต่าเลือบะไล่เต่าเลือทอแดดปะอองอ่อยโซนนั่งอ่ะหนึ่งเมียนจมเนื้อเต่าเลือการนายยังเมียนจมเนื้อจังหายยังโซเต่าหนึ่งยวนนั่งคือยังบานอันตงระบะยังใจหมอกมันแมนปียวนหนึ่งเตะมันแมนปียวนนั่งเตะไปบาทปัญโยละบาทอันเอ็กช่องกวดปัญโยละนั่งคลายบาทนะก็บ่อยเชิญไปพวกนั้นพวกบาทปัญโยละบาทเนี่ยตามปัญยวนนั่งครั้นไทยเจี๋ยจิตตีอันตงระบาดยืงระบายอันตงดาวอัติปอลทามมาปอลดาวทามมาปอลอาจกำบังได้เมียนนกน้องขลวนยืงยกหมอกปลาโนหายไปนะขลวนตีเปล่งขลวนนกให้นุให้ได้ประอังนี่เยธากำสวายรอกถอนนี่นู่กล่าวคลวนระบะเนี้ยบะเนี้ยสวายรอกถอนนี่นู่กล่าวคลวนระบะเนี้ยเนี้ยหนึ่งเนี้ยหนึ่งปฏิบัติเขาให้อันนี้ช่องช่างเยอัมปีเนี่ยสำได้ระบะมัดเพาะย่อมได้นี่เยธาหมอกอัมปีไทยเกมียนประกาศดังไอ้บ้านเจเกจำรานเนี่ยนั่งมวยเตี๋ยอะไรเนี่ยเนี่ยย่อมจังนี่เย่นี่เย่ปีหนึ่งท่าการนายยังกึศทับประกาศนั่งบันเทอเออยังจำร้านนั่งยังสวายยโรคทอนั่งไอ้เหน่ากร้าวครวนบ่อยเยอะทอมันแม่นเหน่ากร้าวครวนบ่อยเยอะนั่นคือเหน่าขนมครวนบ่อยเยอะเลิกกึศหน้าได้ยังมันย่อละตรังนั่งยังอัดเทอครวนยังไอ้ปุกแก่กาเต้ยังอังกุยตัวยมสาวเหน่ากาบัดบังเตาวัดทุสะสัตยังลายได้บัสนเจนเอาช่วยยืงอ้อยบานจำราเนี่ยวิเชอร์ตอนนั้นไอ้ได้นู่นขนมปุ๊บศาสนาถ้าคลุนตีเป็นคลุนนั่นคือละอันอันนู่นตรังนั่นไอ้เฮ้ยปีนี้เต้าบานยมจำนี่พิจารณาอัมพีเรื่องประกูประแก้วนู่นมาดองเทียท่าโอ้เจ้าบัสนเจประกูประแก้วนั่นท่าละอ้อนะเนี่ยน่าเกะได้บานเฮ้ยนั่งเฝ้าอ้อยสกนั่งจำรองจำรานหนึ่งเธอออยสกนึ่งจำรองจำรานโหยจ้าไม่คอมมันกาเปียสกนึ่งกับออยเกยโยกบานพ้องบางปนเมียนพิจารณาปีตรองหนึ่งเด้ถ้าบาสันเจประโกประแก้วนึ่งไอ้ปูแก่นะเฮยบานเธอออยสกเยอะนึ่งไอ้จำรานฮัดไอ้ก็มันกาเปียสกเยอะอาเปได้เกยมอตดามนู้บางปนพิญญาระลึกอัตรองหนึ่งกลัวแต่ชงอลอัตรองหนึ่งถ้าบ้านเจ็บกายไม่ก็มันคาเปียเนี่ยไม่ก็มันคาเปียดอลจังเด้อบ้านเด็กชมนึกเคยดอลเต่าบ้านเด็กชมนึกเคยเนี่ยดอลเต่าเนี่ยเรื่องนี่ก็มาเยี่ยเจ้าเวนอันนึงเนี่ยจำแวะจ้องคอยจำเย่นะแล้วตลับมาเย่เย่ไปเรื่องประกูประแก้วเวนมาอันนึงมวยสำนัวมวยไม่เนี่ยนะแล้วตลับมาเวนท่าชอบแบบประกูประแก้วประแก้ไม่ก็มันกาเปียยืงก็อ้อยกี่ยอบ้านยืงเคยยัยน้องซึ่งน้องก็ต้องใส่เรื่องประกูประแก้วนึงตัวสาวสำบามนะเปรย์เดือดเสียมจับยอเต้าไอ้นานะสอดละนั่งละไม่ก็มันกาเปียบ่จังถ้าเกนึงแองอำนาจเกทอมเจียงให้มวยเทียดได้กู้เอาจับอารมณ์นั่นคือท่ากี่นี่เย่ถ้าประกูประแก้วนุ่งประแก้สำบามนะกับปั้นแต่เต้าจลจันยังโกยนระบาดเสียมอันนั้นกูจับอารามบางโอด
កូយុនរបស់សៀមហេតុអីក៏កូហេតុអីក៏សិលនឹងទៅចាញ់កូយុនក្រែងអាត្រង់នឹងគួរបង្រៀនយើងអ្វីខ្លះដែរទេហើយអូខេដល់អញ្ចឹងបាននិយាយយើងចាប់ដើមនិយាយអំពីរឿងណែកំណត់របស់ប្រកោប្រកែវិញម្ដងបងប្អូនឃើញស្រាប់ហើយថានៅក្នុងរឿងប្រកោប្រកែវបាទនៅក្នុងរឿងប្រកោប្រកែវមិនក៏មិនមានតែប្រកែវទៅបានហើយមិនក៏ចាំបាច់មានប្រកោរឿងនឹងគឺដោយសារអានឹងខ្ញុំមិនខ្ញុំមិននេះណែប៉ាខ្ញុំខំព្យាយាមធ្វើណែធ្វើអត្ថាធ្វើវិភាគបន្តិចទេថាវាចាំបាច់មានប្រកោនឹងពីព្រោះណែវប្បធម៌យើងនឹងវាព្រមព្រមសាសនាពុទ្ធសាសនាអាចព្រមសាសនាណណាគេបញ្ចូលស៊ីសោតណណាគេបញ្ចូលទេពីព្រោះរឿងព្រះកែវទៅហើយថាជាប្រពុតទៅហើយក៏ប៉ុន្តែព្រះគោនឹងត្រូវបញ្ចូលមកទៀតព្រោះព្រះគោពីព្រោះខាងព្រហ្មញ្ញសាសនាគោជាធំបងប្អូនគោជាធំហើយគេបញ្ចូលព្រះគោមកបើបញ្ចូលព្រះគោមកទាំងពីរអ្នកនឹងឯងទាំងពីរអង្គនឹងឯងគឺជាអ្នកមានបុណ្យថាបើអ្នកមានបុណ្យទេហេតុអីក៏កើតមកត្រូវអោយម្ដាយដកធានស្លាប់ណែបែកពោះស្លាប់អញ្ចឹងបងប្អូនពិចារណាមើលថាបើអ្នកមានបុណ្យទេមិនក៏មកអោយម្ដាយដកធានឬក៏ថាឬក៏ថាសាច់រឿងនឹងឯងណែគោនឹងឯងវាកើតមកក្នុងមេដាអីមែនអញ្ចឹងទៅវាចាញ់មិនរួចម្លោះហើយនឹងដាក់ទោសទៅលើមេដាថាបងពីគេហាមថាកំអយស៊ីកំអយទៅស៊ីណែកំអយទៅស៊ីមជូណែកំអយទៅស៊ីមជូប៉ិនបង្ហាញអំពីឃ្លានត្រាំមិនបានតតឡើងបេះខ្លួនឯងធ្លាក់មកបែកពោះកូននឹងឯងកើតមកបងប្អូនរឿងអ្នកតែងអស់នឹងអំចង់ទៅចង់តែមានការពិបាកត្រង់ថាអ្នកតែងអស់នឹងគេខ្ពស់ពេកគេយល់ខ្ពស់ពេកយើងយល់មិនដល់ឬក៏ថាបើអ៊ំនិយាយវិញថាដើម្បីបង្រៀនអ្នកស្រុកជាទូទៅអ្នកស្រុកជាច្រើននឹងគឺថាអត់សូវមានចំណេះដឹងទេហេតុដូច្នេះដើម្បីបង្រៀនអ្នកស្រុកនឹងឲ្យបានស្រួលច្បាស់នឹងបង្រៀនភាសាធម្មតាមកកុំអាដែងតែសេទៅឯណាណៃបាត់ចុះបាត់ឡើងទៅរយយល់មិនឃើញហើយណែហើយប្រអាងយកបបប្រែថាអ្នកប្រាជ្ញដាក់ប្រស្នាឲ្យអ្នកប្រាជ្ញដាក់ប្រស្នាឲ្យយើងធម្មតាទេអត់យល់ទេបងប្អូនសូមជ្រាបសាសនាត្រូវឲ្យអ្នកធម្មតាយល់បើអ្នកធម្មតាមិនយល់សាសនានោះអត់កើតទេបងប្អូនគឺថាត្រូវឲ្យអ្នកធម្មតាយល់ជារឿងចាំបាច់ណាស់ដើម្បីធ្វើដំណើរទៅមុខអូខេត្រឡប់មកវិញអានឹងយើងថាដែលអ៊ំនិយាយថាបើសិនជាមានបុណ្យហេតុអីក៏សម្រាប់មេដាអានឹងមួយណាអូខេចង់ទៅឲ្យថាហើយដល់តាពេលកើតមកចឹងហើយមេដាស្លាប់ទៅនឹងមាននប់នឹងនំទៅសុំទឹកដោះគេអីណាវេទនាណែវេទនាខ្វាក់ខៃណាប៉ិនតដល់តាពេលណែស្រាប់តណែពេលណែកូននឹងឯងប្រះកែវនឹងឯងណែឃ្លានប្រះគោក្អែណែបាយបាយទឹកណែស្អីទឹកនឹងមកឲ្យណែមកឲ្យសោយចឹងតបគឺអញ្ចឹងបងតកាលណាលេងអញ្ចឹងគឺថាធ្វើឲ្យមនុស្សយើងគិតតែពីរឿងអច្ឆរិយៈអត់គិតអំពីរឿងកសាងបងប្អូនណែក្អែមកចឹងហើយដល់អញ្ចឹងទៅអ្នកស្រុកដោយឃើញប្រកូននឹងក្អែមករបស់ល្អល្អអញ្ចឹងទៅអ្នកស្រុកចាប់គោនឹងដើម្បីខ្វាយយករបស់ល្អពីក្នុងពោះនឹងបង្ហាញពីស្អីបង្ហាញអំពីភាពងងឹតងងល់អវិជ្ជារបស់អ្នកស្រុកយើងដែលគឺថាបើថារបស់ល្អមាននៅក្នុងគោនោះបើចឹងកាប់ហើយស៊ីទៅមកអត់មានគិតអំពីរឿងអ្នកមានបុណ្យមានបុណ្យអត់មានគិតអំពីរឿងរបស់នឹងល្អត្រូវខំប្រឹងសាងឲ្យគង់វងទេនាំគ្នាសម្លាប់ចោលតែមកដើម្បីយកផលឥឡូវនេះដែលខ្ញុំហៅថាស៊ីទាំងឫសទាំងគល់រលំដើមតែម្ដង
អានេះខ្ញុំខ្ញុំពិភាក្សាអានេះណែឲ្យវាខ្លីខ្លីទេខ្លះខ្លះទេដើម្បីឲ្យឲ្យវាចប់ទៅណាហើយថ្ងៃក្រោយចាំបើមានគេតតាំងនោះយើងនឹងធ្វើការវិភាគទៀតក៏ប៉ុន្តែឥឡូវនេះសោះគ្រាន់បច្ចាក់អញ្ចឹងដល់អញ្ចឹងទៅគោដែលមានសមត្ថភាពមានមហិទ្ធិឫទ្ធិអស្ចារ្យណែណែហេតុអីក៏គ្មានប្រាជ្ញាញាណហេតុអីក៏គ្មានប្រាជ្ញាញាណក្នុងការនិយាយពន្យល់អ្នកស្រុកនឹងឲ្យបានថាត្រូវថែរក្សាគោនេះពីព្រោះដើម្បីជាទីប្រយោជន៍ដើម្បីជាប្រយោជន៍ចដីចម្រុងចម្រើនរបស់ប្រទេសរបស់អ្នកឯងរបស់ស្រុកអ្នកឯងហេតុអីក៏ធ្វើឲ្យនឹងបានណាបងប្អូនពិចារណាមើលអត់ធ្វើទេណាដល់អញ្ចឹងទៅគឺនិយាយអំពីរឿងកម្មផលរឿងណែរឿងព្រំលិខិតចាមកអីណាទាំងអស់ចឹងតែមកនិយាយបងអាយចឹងតែមកអានឹងខ្លីៗម្ដងទៀតណែត្រឡប់ទៅវិញទៀតដល់អញ្ចឹងទៅកំសត់អើយកំសត់ព្រះគោនោះដល់អញ្ចឹងទៅក្រោយមកនោះក៏មានភ្នាល់ជុលចោះជុលឡើងអីណាណែអាសាច់រឿងនឹងណែអ៊ំមិនមិននិយាយអំពីណែណែស្អីមិននិយាយអំពីណែស្អីទៀតទេអត់ដើម្បីពង្រួញឲ្យវាខ្លីទៅពីព្រោះអាសភៅនឹងឯងឥឡូវនេះដូចជាអត់មានខ្ញុំមិនដឹងជាមានអត់ទេប៉ុន្តែដូចជាអាកម្រូចាស់ដែលជាកំណាប់នោះដូចជាអត់មានឥឡូវនោះឃើញតែសភៅដែលសសេរពង្រួញពង្រៀងពង្រួញយកតែហ្មងបើពីព្រោះសភៅកម្រូចាស់នឹងវាមានលំនាំបတ်កំណាប់ដែលល្អណាស់គួរជាទីបាត់ខ្ញុំឆ្លាញ់សភៅនោះណាប៉ុន្តែតឡប់ឲ្យខ້ອຍមកនឹងចង់និយាយថាក្រោយមកនឹងបង្ហាញអំពីការដែលចាញ់ហ្នឹងគឺចាញ់ដោយថៃគេប្រាគោយន្តគេប្រាគោយន្តហ្នឹងបើអ៊ំបបប្រែទៅថាគេកែប្រែបាទគេកែប្រែគេអដាប់យកទៅតាមការវិវត្តរបស់ណែពិភពលោកពីព្រោះថាគេប្រាគោយន្តមកឈ្នះមុនអាគមណែអត់នឹងបាទមកជាមនុស្សកុំពីពោះអ៊ំចាប់អារម្មណ៍នៅចំណុចមួយរបស់អ្នកណែទស្សនៈវិទូរបស់អ្នកណែបរិប្ររបស់អ្នកណែវិទ្យាសាស្ត្រអ្នកណែប្រវត្តិសាស្ត្រខ្លះណែលោកសាស្ត្រាចារ្យខ្លះបានវិភាគអំពីការដែលចេះតែចាញ់ណែការដែលចេះតែចាញ់ថៃចាប់ដើមថៃរីឡើងយើងចិត្តយាថយទៅថយទៅនឹងវាពាក់ព័ន្ធទៅនឹងរឿងមួយដ៏សំខាន់នឹងគឺថៃនឹងវាមកពីខាងជើងដែលមានជំហររបស់ដែលមានជំហរដណាលគ្នានឹងចំនួនគូប្លៃខាននឹងចំនួនគូប្លៃខានរបស់ម៉ង់ហ្គោលីដែលត្រួតត្រាស្រុកចិនហើយវាយមកខាងក្រមនឹងទាំងអស់បងប្អូនវាយមកខាងក្រមបែកខ្ទេចវាយបកានរបស់ប្រទេសភូមានឹងវាយដុតខ្ទេចដុតទីអស់ក៏ប៉ុន្តែវាយចុះមកត្បូងទៀតអត់បានវាយចុះមកត្បូងទៀតអត់បានហើយក៏បានចាញ់ពួកវៀតណាមទៅទៀតជំនាន់នឹងឯងគឺនៅសតវត្សទី13នឹងតែម្ដងពេលដែលឆៃកំពុងតែចាប់ដើមឡើងនឹងនៅពេលនោះឯងការដែលធ្វើសង្គ្រាមនៅក្នុងអាស៊ីយើងនឹងគឺថាគូប្លៃខានអស់នឹងឯងនៅក្នុងបណ្ដូខាងប្រទេសចិនម៉ង់ហ្គោលីចិននឹងឯងគឺបានចម្លងនៅរបៀបអាវក្រោះអ្វីផ្សេងផ្សេងដែលពាក់ព័ន្ធទៅនឹងវាយទៅខាងអាស៊ីកណ្ដាលទៅខាងអឺរ៉ុបនឹងឯងដែលគេចម្រើនរឿងអស់នឹងឯងគេបានចម្លងអារបៀបធ្វើសឹកចម្លងអារបៀបមានអាវក្រោះមានអីនឹងរួចពេលនឹងឯងហ្នឹងគឺពពួកថៃដែលនៅប៉ែកខាងត្បូងឈៀងខាងលិចរបស់ប្រទេសចិននឹងឯងរុញចុះមកហើយប្រហែលជាខាងនឹងឯងនឹងគេរៀបចំឲ្យថៃនឹងឯងវាយចុះមកអញ្ចឹងផងក៏មិនដឹងអានឹងអមមែនជាប្រវត្តិសាស្ត្រនេះអមគាត់គិតស្មានទេណាអ
nâng kê mong kê miên ao kro miên ấy cứ tùm nơp hai đèl dương ai san nè mặt thà nâng cứ chê dùn bằng phôn cứ chê dùn nè chấm nay dương mình prom đô tế bì bro dương thlop tè bưng tàu lơ môn à cung ôm am xinh xinh vay côn môn à cung ôm am xinh xinh đèl bù kè ná dương ọt prom đô tàu tam pra vật tà xa nâng đò tàn chân tàu bằng hai nhòm bì chùm nưa nâng ấy đèl mình plap đô nâng cư ban khlai tàu chìa on thoi tàu ban chìa ôm ban chìa ôm vô chìa đạch ngọt thà hạt ấy có bà cô bà cào nẹp miền bón chôl chành cô dân. Bát bà cô bà cào nẹp miền bón chôl chành cô dân. Nâng nè, giang na cái đài xa dự rừng tầng ơ nâng ôm con nè chồng, chồng, chồng tiên tàu nè, tiên tàu nâng nè, chồng nọc xâm khăn khả lạng nâng trọng thạm. Bà sân chìa, bà cô bà cao nâng anh thả lõ, dương kích ta xâm lăng mơ tàu à nâng. Ôi cho mấy cơ mình cà pìa, mấy cơ mình cà pìa, nè, mấy cơ mình cà pìa sọc để lô cùng nấu, hay để xả lại nha, mình cà pìa, ôi bàn mẹn tên tàu, đo ta dương ớt mật sô bài nè ấy, tàu chlời thả à nâng chanh đòi xa cô dân. Ôi chắc bà chanh cho sạc khu nhớ đó, chắc đó từ sọc kế đó, mình thừa cái sọc kế trong rộng ra. Đó là chân nước bàn sẽ đầy thả. Thế bàn dây chân nước nè, bà hai chế đôi chế bích. Thế mình đang nói, đôi chế bích đà miền đầm lầy. Bà bích đà miền đầm lầy. Vì miền đầm lầy trong bố dương, dương pra lùi chế tràn nước tinh. Dương tinh rất là thay, lùi rất là tràn. Bích nâng rất là chế khô nạc đò dương ta vĩnh. Vì mình tự chìa, vì bố bích ọt cả phía dương cả, dương tế ta đã ôi tầm lại bích nông. Ta bích ọt cả phía dương cả, bích chôn cả nâng ôi khổ thân dương ta tiết mình chẳng là đôi cái nông rương bà cô bà kè nâng tam bất bọc ôn. Đàn đâm khía tăng bì bà tế, tăng bì bà tế thay, bà tế khmer, bà tế liêu, bà tế phu miệng, buôn bà tế nâng xuất tài miên sách rương bà cô bà kè tăng ọc khía hơi vay đàn đâm khía bần dây ẩm bì khá nông xâm nê khá rà bọ khmer dương nâng cứ vay đàn đâm khía đàn đâm ban hơi kháng nó đàn đâm vinh, đàn đâm cho đàn đâm lăng dây bì ngọp ọ rọp sàn, rọp sàn, rọp điên nẹ bà dây ẩm bì chì vật mà nông rà bọ bà tế chẳng buồn nâng anh để vay kia cho nón nâng anh đó là chân tấu dương nâu tại tay như rương sờ nó rồi bỏ nâng bờ rồi bỏ nâng anh nè là o men tên chẳng buồn dương rồi bỏ nâng thấu cả phía dương rưu có thà một ẩm bí dương nâng mình cả phía luôn anh nè men tên thế anh ấy bởi khăn ông plâu bột sạc ná đấy ông men dây này thả bà tố luôn dương từ tiết đấy vì miên cả ta chỉ tràn đại phơ ở dương bạc ở dương bài nhưng mà có bánh đại ông chăng này dây thả khăn ông ca rô nâu khăn ông plâu chí vật rưu có ca prát đi bắt bà plâu bột sạc ná nâng ông dốc nè ca priên bà đào rô bọc ông nê chân nâng tờ lọc mô vinh đã thả cầm ơi xoay nhờ rô thò nâng nâu krau khuôn rô bọc nè cứ bà nè bà xoay như rộp thoa nâng nâu krau khuôn rồi bà nè nè prát đề bát khó hỏi hay à nâng dông bà cung kia nực chùm môi nâng trực đầy rồi bà nè bà bút đà thanh tên nì dây thà khuôn tì bằng khuôn nâng cứ thà nè bà bà dôl bàn đàl thà prát đề bát đà tươm dôl thà ồ tạm bật nâng cứ bà ông nì dây trăm trao hay thà tạm bật nâng cứ nâu khuôn dương nâng miền hơi sắc đà nô bồn này sẽ đầy chậm rãn cả sắc đa nô pol này cả bục kè vậy xem xem nô khôn ông khuôn nước dương nước miền hai có bàn tay trâu đọc hạt ở chành màu thấu đọc hạt ở chành màu nước tam rịa cả prati bát đọc hạt ở chành màu tam rịa cả prati bát ở bàn trầm trâu nước tơ atipol này atipol anu phiệp đây chỉ sắc đa nô pol nô khôn ông luôn dương nâng ấy chành mọc bờ dương ắt prát để bát tế ắt chành mọc tế hơi dương cướp kia nâng tay chẳng ấy tăng bị cao mọc tăng bị tối mà tăng trong tầng kế nâng cứ cao mọc dương tay để bẩn tô nô can lại thế xạ khang cào tiếng o
យើងតែងតែបន្ទោសនៅកាលៈទេសៈខាងក្រៅទាំងអស់និយាយនឹងណែអ៊ំមិនមែននិយាយថាអ៊ំណែយើងណែទៅទៅដើមរបស់គេឲ្យត្រូវឯណាមែនអ៊ំមែននិយាយថាអញ្ចឹងទេបងប្អូនណែពួកយើងក៏ស្លាប់ដើមយើងក៏ស្លាប់ដើមរបស់គេគេស្លាប់ដើមរបស់យើងចង់និយាយថាណែកាលតែខ្មែរយើងធំដុំយើងក៏ដើរចូលទៅជន់ទៅយកណែរបស់គេណែទៅយកណែកន្លែងរបស់គេអញ្ចឹងដែរបើមិនទៅវាយយករបស់គេដែលក្នុងស្រុកពីដើមគេហៅថាបានមានអាណាចក្រនៅក្រមការសោយរាជរបស់ស្ដេចនេះអីនឹងស្ដេចនេះស្ដេចនោះអីចឹងទៅនឹងបានពង្រីកទឹកដីធំណាស់ពង្រីកយ៉ាងម៉េចបងប្អូនបើសិនជាដីនឹងអីវាព្រៃសុទ្ធសាធនឹងវាអត់ស្អីទេគ្រាន់ថានៅថ្នោះទៅវាហើយមិនចឹងតែពង្រីកនឹងគឺលើកទ័ពទៅវាយយកអ៊ំចង់និយាយថាគឺជារឿងធម្មជាតិរបស់សត្វមនុស្សគឺថាគិតតែពីវាយយកទៅមកឲ្យតែមានកម្លាំងវាយយកឲ្យតែយើងទន់ត្រូវគេវាយយកហេតុដូច្នេះចង់និយាយថាបើកាលណាយើងចាញ់ហើយកុំបើកាលណាយើងចាញ់យើងត្រូវតែខំប្រឹងណែរកមធ្យោបាយដោះខាត់ខ្លួនយើងដើម្បីឲ្យប្រកែឡើងទៀតកុំឲ្យគិតអំពីរឿងថាចាញ់ដោយសារអញ្ចេះអានឹងទេដែលសំខាន់ដែលអ៊ំចង់និយាយរឿងក្នុងរឿងព្រះគោព្រះកែវណោដូចនិយាយមានចឹងថាបើសិនជារបស់នឹងពូកែរបស់នឹងត្រូវការពីយើងការពីកុំឲ្យគេយកបានថាចឹងថាការពីកុំឲ្យគេយកបានហេតុអីក៏ថាគាត់ថាបើថាពូកែការពីមិនឲ្យគេយកទៅឲ្យគេយកទៅបានឲ្យគេយកបានថាមិនចង់ទៅផងនោះថាបើចឹងឲ្យគេយកទៅបានឲ្យគេយកទៅប្រើហ្មងថាចឹងអ្នកវាចេះក្នុងអានឹងចង់អ៊ំចង់និយាយថាចង់ឲ្យយើងទាំងអស់គ្នានឹងដោះអាច្រវាក់នៃការយល់ខុសការបង្រៀនខុសនឹងឲ្យចេញអំពីខ្លួនយើងដើម្បីស្វែងរកសេចក្តីរីកចម្រើននៅក្នុងការប្រតិបត្តិផ្លូវពុទ្ធសាសនាមែនតើគឺថាបើកាលណាយើងខំប្រឹងសភាពការនឹងកែប្រែបើកាលណាយើងខំប្រឹងអ្វីនឹងល្អប្រសើរឡើងក៏ប៉ុន្តែនៅក្នុងលោកនេះគ្មានធរណាគ្មានបល័យណាដែលសោតទៅនឹងឲ្យយើងបានប្រកែរហូតហោះហើរដើរលើអាកាសស្អាតហើយមិនចេះខាតបង់នោះវាអត់មានទេបងប្អូនណែត្រូវចង្វាក់ជីវិតរបស់យើងតែងតែដើរជួបនៅការខាតបង់នៅការធ្លាក់អនថយហើយឡើងមកវិញទៀតប៉ុន្តែពេលដែលអនថយហើយនឹងតើយើងគិតរបៀបណាយើងគិតរបៀបណាការដែលអនថយចុះឬក៏មានការខាតបង់អ្វីផ្សេងៗដែលយើងហៅថាថយក្រោយដើរទៅមុខ3ជំហានថយ2ជំហានក៏យើងនៅចំណេញមួយជំហានដែរមិនចឹងហ៎ឬក៏ដើរទៅ5បាត់ទៅ3យើងនៅសល់2ជំហានដែរយើងទៅអង្គុយយំថាយើងសរុយណាយើងអត់សរុយទេយើងបានទៅមុខទៅ5តែវាខាត3ទៅវិញនៅសល់2យើងបានចម្រើន2ដែរបើយើងមើលអានឹងថាចម្រើន2ដែរយើងនឹងមើលឃើញថាអាបាត់បង់នោះដោយសារអីហើយបណ្ដាលឲ្យយើងខំប្រឹងដោះខាត់ខ្លួនយើងដើម្បីកុំឲ្យជួបនឹងអាដើម្បីកុំឲ្យយើងនឹងដើរអាផ្លូវតដែលនឹងទៀតមិនចឹងតែប្រសិនបើយើងមើលទៅការខាតបង់ដើរទៅមុខ5ហើយវាបាត់អា3នឹងបើយើងមើលឃើញអា3នឹងអង្គុយយំទុកសោកតែជាមួយនឹងអាបាត់3នឹងទេយើងអត់ផ្លោយើងអត់បានយើងភ្លេចខ្លួនថាយើងត្រូវខំប្រឹងដោះខាត់ខ្លួនយើងដើម្បីដើរទៅមុខទៀតហើយពួកអាឡាយតាអង្គុយយំសោកនៅអាការនៃបាត់3នឹងអត់បានគិតអំពីរឿងថាអញនៅសល់2ដែរមកតើពេលនេះអញនៅសល់2ដែរមិញនឹងទៅបាន5ដែរហើយក៏ប៉ុន្តែវាបាត់3ទៅវិញតែអញនៅសល់2ដែរតាតើកាលណាយើងដឹងថាអញនៅសល់2ដែរអានឹងយើងមានកម្លាំងមានទឹកចិត្តមានកម្លាំងហើយយើងខំប្រឹងវាយតទៅមុខទៀតដើម្បីយកឲ្យវាឡើងអា5ទៀតបើថាវាឡើង5ឯបាត់3ទៀតវានៅសល់4ណាបើសិនជាអញ្ចឹងប៉ុន្តែបើយើងអង្គុយទួញសោកថាយើងបាត់3
dân ăn quy chia bị sai bởi dân ăn quy sầm lần mơ thà dân bắt bay ni đòi xa thà nè nè ni hạ quá nè nô hạ quá ai na chân dân là vô thà ăn quy cao cái lên quy thà ba thà ăn pi rương sạch đây ạ rõ rõ bỏ nè nô nè ni chân dân bắt bóng bê về lìa đà khẩm rừng đốt khách ôi khuôn dân bàn chầm ràng tàu mục cả đàn dây nó cứ chọn dây chọn đòi chọn sở rộp tâu bàn thật đây là rương bà cô bà cáo bờ dương chưa khóc chấn thưa ở dương khát bóng thưa ở sừng cung dương khát bóng ở cầm láng ở tức chất ở đây ở chương bì phô bà cô bà cáo nông kê đã ai mà hai nâng ở lâu thế cứ thả ở thơ ấy cả đứa cứ dương nâng cứ lên cả tiệt hai bà nâng bàn đọc kê hai nguyện chất นิจเจนติกระปัดมาเด็กมังไงนี่เยอัมพีเรื่องจมเนื้อแบบ